ដើម្បីជ្រាបពីទស្សនៈរួមទូទៅចំពោះដំណើរការនៃការចំពោះបញ្ហានៃការឆ្លងជំងឺនេះយើងបានអញ្ជើញវគ្គមេនកិត្តិយសមួយរូបគឺលោកមុញសរ៉ាត់ចូលមកធ្វើការបកស្រាយបន្ថែមចំពោះបញ្ហានេះឥឡូវលោកមុញសរ៉ាត់បានអញ្ជើញចូលដល់បន្ទប់ផ្សាយរបស់ទូទស្សន៍ព្រះអាទិត្យហើយសូមជម្រាបពរលោកមុញសរ៉ាត់គណៈសូមក្រាបថ្លែងមកគំរាជជនគណៈលោកមុញសរ៉ាត់ក្រោយពីផ្ទុះរបាយការណ៍ចេញពីប្រទេសម៉ាឡេស៊ីធ្វើឲ្យថ្ងៃនេះរដ្ឋាភិបាលរបស់លន់សែនហាមឃាត់មិនអនុញ្ញាតឲ្យអ្នកទេសចរនិងអ្នកបម្រើឬក៏បុគ្គលិកនៅក្នុងនាវានោះចេញមកខាងក្រៅតើការអួតអាងថាកម្ពុជាដែលមានសេតុណ្ហភាពក្តៅមិនអាចឆ្លងជំងឺបាននោះអាចមានកសាងជំនឿឬក៏ទំនុកចិត្តយ៉ាងណាដល់ប្រជាពលរដ្ឋខ្មែរឬក៏ការនិយាយនេះគ្រាន់តែជាការលួងចិត្តប្រជាពលរដ្ឋកុំអោយមើលមកឃើញថាប្រព័ន្ធសុខាភិបាលរបស់ខ្មែរនឹងនៅតែទន់ខ្សោយប្រព័ន្ធសុខាភិបាលរបស់ខ្មែរទន់ខ្សោយដោយយើងមើលឃើញថាពលរដ្ឋជនជាតិចិន3នាក់និងជនជាតិអាមេរិកម្នាក់រមមិនឃើញថាពួកគេមានជំងឺឆ្លងដូច្នេះតើលោកមុញសរ៉ាត់មានទស្សនៈយ៉ាងណាជុំវិញបញ្ហានេះសូមអញ្ជើញគណៈសូមបើយើងមើលទៅលើបញ្ហា virus corona នេះគឺយើងអាចមើលក្នុងរូបភាពនៃព្រឹត្តិការណ៍នយោបាយរបស់កម្ពុជាយើងអាចចែកចែងទៅជា2ហើយយើងគួរតែចែកចែងឲ្យដាច់ពីគ្នារវាងទី1លោកហ៊ុនសែនព្យាយាមបង្វិលព្រឹត្តិការណ៍ហើយនឹងទី2វាតាក់ទិនទៅនឹងសុខភាពហើយនឹងសវត្ថិភាពផ្នែកបញ្ហា virus corona នេះផ្ទាល់តែម្ដងលោកគុណដូច្នេះនៅក្នុងចំណុចរបស់អ្វីដែលយើងត្រូវជជែកគ្នាកន្លែងនេះប្រជាពលរដ្ឋខ្មែរថ្ងៃនេះត្រូវបានបណ្ដាញព័ត៌មានរបស់រដ្ឋាភិបាលនឹងបំពល់សង្គមកម្ពុជានឹងឲ្យមើលឃើញថាលោកហ៊ុនសែនហាក់ដូចជាបានយកចិត្តទុកដាក់ធ្ងន់ឬក៏យកចិត្តទុកដាក់ខ្លាំងចំពោះបញ្ហាអ្នកដែលជាប់នៅក្នុងនាវាចរដែលបានធ្វើដំណើរជាច្រើនប្រទេសហើយរដ្ឋាភិបាលរបស់ប្រទេសនីមួយៗគេមិនអនុញ្ញាតឲ្យចុះចតឯជាដើមហ្នឹងហើយកំពុងតែលើកស្ទួយថាលោកហ៊ុនសែនបានធ្វើអំពើមនុស្សធម៌ឬក៏កាយវិការមនុស្សធម៌មួយក្នុងការជួយរំដោះប្រជាពលរដ្ឋរបស់អ្នកដែលជាប់នៅក្នុងកប៉ាល់ហ្នឹងចេញឲ្យផុតអំពីស្ថានភាពមួយដល់តាំងតែងក៏ប៉ុន្តែក្នុងចំណុចនេះយើងអាចនិយាយបានថាបើនិយាយអំពីកាយវិការមនុស្សធម៌និងគុណធម៌យើងមិនបដិសេធនៅកាយវិការនិងការធ្វើអំពើល្អដើម្បីជួយរំដោះទុក្ខរបស់អ្នកដទៃអ្នកណាទេក៏ប៉ុន្តែនៅក្នុងន័យនេះយើងត្រូវមើលឲ្យដាច់យើងចែកឲ្យដាច់អំពីថាលោកហ៊ុនសែនគាត់មានសមត្ថភាពក្នុងការគ្រប់គ្រងឬក៏មើលអំពីហានិភ័យដែលវាអាចកើតឡើងអំពីមេរោគកូវីដ-19ផងហើយម្យ៉ាងទៀតលោកហ៊ុនសែនចង់បង្កើតព្រឹត្តិការណ៍នេះដើម្បីលុបបំបាត់នៅព្រឹត្តិការណ៍មួយដែលប្រជាពលរដ្ឋខ្មែរគួរតែយកចិត្តទុកដាក់ខ្លាំងមែនទែននោះគឺបញ្ហាបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធដែលខាងសហគមន៍អឺរ៉ុបគេបានកាត់ផ្ដាច់ជំនួយរបស់ការអនុគ្រោះពន្ធដល់កម្ពុជាដូច្នេះងាកមកលើរឿងខាងមនុស្សធម៌ឬក៏គុណធម៌របស់លោកហ៊ុនសែនយើងដឹងហើយថាលោកហ៊ុនសែនមិនដែលមានកាយវិការមនុស្សធម៌និងគុណធម៌មកលើប្រជាពលរដ្ឋឬក៏មនុស្សលោកទេជាទូទៅគឺលោកហ៊ុនសែនគឺជាមនុស្សដែលយើងហៅថាមានអេរីយ៉ាបត់កាយសាហាវហើយនឹងមិនដែលមានការអាណិតអាសូរដល់ជីវិតមនុស្សទេបើសិនជាលោកហ៊ុនសែនមានការអាណិតអាសូរដល់មនុស្សមិនមែនលោកហ៊ុនសែនមកធ្វើកាយវិការដើម្បីរំដោះបងប្អូននៅលើនាវានឹងរួចហើយមិនបានគិតគូរអំពីនិស្សិតខ្មែរនោះដែលកំពុងតែជាប់គាំងនៅក្នុងក្រុងវូហាននោះដែលមិនទាន់មានលទ្ធភាពនឹងត្រឡប់មករកជីវភាពម្ដាយឬក៏រំដោះខ្លួនចេញពីតំបន់ដែលគេកំពុងតែខ្វាយខ្វល់ថាប្រឈមនឹងការរីករាលដាលនៃមេរោគនឹងផង
ដូច្នេះទង្វើរបស់លោកហ៊ុនសែនមិនបានសបញ្ជាក់អំពីកាយវិការមនុស្សធម៌ឬក៏គុណធម៌ដើម្បីជួយមនុស្សនោះទេអ្វីដែលលោកហ៊ុនសែនធ្វើនៅទីនេះគឺគ្រាន់តែចង់ឆក់យកឱកាសឲ្យពិភពលោកមើលឃើញថាលោកហ៊ុនសែនហាក់ដូចជាយកចិត្តទុកដាក់អំពីបញ្ហាជួយជីវិតមនុស្សតាមការពិតលោកហ៊ុនសែនខ្លួនឯងមិនទាំងដឹងថាតើត្រូវជួយជីវិតមនុស្សដោយរបៀបណាឧទាហរណ៍ជាក់ស្ដែងការយកមនុស្សចេញពីនាវានឹងមកដែលគេបានសង្ស័យថាអាចនឹងមានមនុស្សយ៉ាងតិចណាស់ជាង20នាក់ដែលបានគេសង្ស័យថាអាចនឹងមានទុកមេរោគក៏ប៉ុន្តែវិធានការហើយនឹងរបៀបនៃការចាត់ចែងដើម្បីជំលះមនុស្សចេញពីកប៉ាល់នឹងមកយើងឃើញជាក់ស្ដែងហើយបើតាមបណ្ដាញព័ត៌មានវេបសាយឲ្យយើងឃើញគឺថាចេញមកជាលក្ខណៈដូចជាដំណើរទេសចរធម្មតាដូចជាមិនមានការខ្វាយខ្វល់អីអំពីការរីករាលដាលឬក៏ការរីករាលដាលនៃជំងឺកូវីដ-19នឹងសោះឡើយយើងមើលតែមើលការចាត់វិធានការរបស់ជប៉ុនដែលគេមានកប៉ាល់មួយដែលមានទុកអ្នកដាក់អ្នកដំណើរហើយគេសង្ស័យថាមានជំងឺវីរុសហ្នឹងនៅក្នុងកប៉ាល់ហ្នឹងដែរគេមានវិធានការគេបានដាក់ប្រព័ន្ធសំបីតែអ្នកដែលចូលទៅក្នុងតំបន់ទទួលភ្ញៀវចេញពីកប៉ាល់ហ្នឹងក៏គេមានប្រព័ន្ធការពារគេមានពេទ្យគេមានឡានពេទ្យគេមានមន្ទីរឬក៏កន្លែងសម្រាប់ស្នាក់នៅបណ្ដោះអាសន្នក្នុងការត្រួតពិនិត្យហ្នឹងដែលមិនអោយអ្នកដទៃណាទៅចូលរួមហាយហោមទេប៉ុន្តែនៅក្នុងកម្ពុជាយើងឃើញថាទៅតែទាំងយើងហៅថាគ្មានរបៀបគ្មានការចាត់របៀបអីទាំងអស់អញ្ចឹងប្រសិនបើវាមានការតាក់ទិនទៅនឹងរឿងមេរោគឬក៏អ្នកមានទុកមេរោគនឹងឆ្លងមកកម្ពុជាវិញមកចូលទឹកដីកម្ពុជាវិញគឺឱកាសដែលអាចរីករាលដាលនឹងគឺធំខ្លាំងមែនទែនពីគាត់កន្លែងហ្នឹងទេអរគុណលោកមិស្រាត់យើងមើលឃើញថាក្រៅពីគ្មានប្រពន្ធការពារក៏ហ៊ុនសែនហាក់បីដូចជាបង្ហាញថាមិនគូឲ្យមានការពីខ្លាចខ្លាំងទេគាត់បានទៅចាប់ដៃផ្ទាល់ហុចបាច់ផ្កាហើយស្ត្រីម្នាក់ដែលមានរូបភិនភាកស្រដៀងជាមួយនឹងស្ត្រីដែលឆ្លងជំងឺមាន V 83ឆ្នាំនៅម៉ាឡេស៊ីនោះឃើញអ្នកប្រើប្រាស់បណ្ដាញសង្គមទាញយករូបស្ត្រីវ័យចំណាស់ម្នាក់នោះមកដាក់ថានេះហើយអ្នកដែលឆ្លងជំងឺទៅពីប្រទេសកម្ពុជាទៅដល់ម៉ាឡេស៊ីដូច្នេះបើសិនជាទំហំនៃការធ្វេសប្រហែសមិនមានប្រព័ន្ធការពារហើយថែមទាំងមានទំនាក់ទំនងដោយផ្ទាល់យ៉ាងនេះអាចនឹងបង្កហានិភ័យខ្ពស់ដល់កម្រិតណាដែរនៃការឆ្លងរីករាលដាលទៅដល់ប្រជាពលរដ្ឋខ្មែរពីព្រោះបើសិនជាការបើកចំហដោយគ្មានការត្រួតពិនិត្យគ្មានរនាំងការពារអីយ៉ាងនេះអាចនឹងផ្ដល់ភាពងាយស្រួលដល់ការចម្លងមេរោគនេះតើលោកមនសរ័តមើលឃើញថាអាចនឹងមានការរីករាលដាលច្រើនទេបើសិនជាធ្វើប្រហែសយ៉ាងនេះសូមអញ្ជើញគណៈត្រង់ចំណុចហ្នឹងហើយដែលយើងលើកយកមកធ្វើជាប្រធានបទក្នុងការជជែកគ្នាពីព្រោះអ្វីដែលលោកហ៊ុនសែនបានបង្ហាញសកម្មភាពនិងអេរីយ៉ាបត់នៅពេលដែលទទួលភ្ញៀវចុះចេញពីកប៉ាល់នឹងមកយើងឃើញថាដូចជាលោកមិនបានគិតគូរអំពីវិធានការសំបីតែម៉ាស់ឬក៏មនុស្សដែលចូលទៅហែហោមនឹងក៏និយាយការពិតទៅវាជាគុណធម៌ឬក៏វាជាឱកាសគ្រប់គ្រាន់ហើយប្រសិនបើយើងគ្រាន់តែបើកឲ្យកប៉ាល់នឹងអាចចុះចតបានហើយនឹងមានពួកក្រុមអ្នកបច្ចេកទេសពួកក្រសួងសុខាភិបាលឬក៏មន្ត្រីសុខាភិបាលនឹងគេទៅដើម្បីត្រួតពិនិត្យឬក៏យើងជួលសង្ឃាគារណាមួយដាច់ដែលយើងធ្វើការសម្អាតឬក៏រៀបចំទុកដាក់ក្នុងការត្រួតពិនិត្យមុននឹងឲ្យគាត់ពួកគាត់នឹងចុះពីកប៉ាល់ឬក៏ពីនាវាមកហ្នឹងដែលមានគេហៅថាតំបន់ផ្ដាច់ខ្លួនដើម្បីត្រួតពិនិត្យឬក៏ឃុំក្រងដែលតំបន់ដែលគេហៅថាហាមឃាត់ពីព្រោះការរីករាលដាលនៃកូវីដ-19នេះយើងទាំងអស់គ្នាហើយពិភពលោកក៏បានប្រកាសហើយថាយើងដឹងថាវាជា
លទ្ធភាពដែលអាចរីករាលដាលឬក៏យើងមិនដឹងថាវិធីនៃការចម្លងរបស់វាតាមរយៈនៃការប៉ះដៃគ្នាឬក៏ប៉ះពាល់គ្នាឬក៏ឆ្លងតាមការដកដង្ហើមឬក៏ឆ្លងតាមវិធីណាយើងអត់ទាន់ដឹងទាំងអស់មកដល់ថ្ងៃនេះដូច្នេះអ្វីដែលលោកហ៊ុនសែនពេញប្រហែលកន្លែងនេះគឺគ្រោះថ្នាក់មែនទែនការគ្រោះថ្នាក់កន្លែងនេះមិនមែនសម្រាប់តែក្រុមរបស់ពួកគាត់ដែលទៅហែហមនៅក្នុងការទៅទទួលបដិសណ្ឋារកិច្ចនៅឯចំណតឬក៏កំពង់ផែនឹងទេប្រជាពលរដ្ឋឬក៏បងប្អូនឬក៏អស់លោកដែលគាត់ជាភ្ញៀវទេសចរដែលចុះមកពីនីវៀនហ្នឹងមិនដឹងជាគាត់ទៅតាមណាទៅតាមឡានទៅតាមយន្តហោះទៅតាមមធ្យោបាយណាឬក៏ជិះយន្តហោះទៅពីប្រមាណថាទៅពីកំពង់សោមទៅសៀមរាបទៅទៅតាមរបៀបណាបើសិនជាមានអ្នកផ្ទុកមេរោគហ្នឹងវានឹងឆ្លងទៅជាមួយអ្នកណាទៅយើងឃើញប្រព័ន្ធគ្រប់គ្រងទាំងអស់ហ្នឹងគឺវាអត់មានដូច្នេះហើយបានជាយើងមើលឃើញថាលោកហ៊ុនសែនធ្វើកាយវិការមួយនេះគឺជាកាយវិការដែលឆោតល្ងង់បំផុតដែលវាអាចនឹងបណ្ដាលឲ្យគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋយើងហើយបើសិនជាយើងមើលអំពីការធ្វើសកម្មភាពឬក៏អ្វីដែលលើកឡើងថាជាកាយវិការឆោតល្ងង់ហើយយើងក៏ឃើញមានការបង្ហោះសារនៅតាមបណ្ដាញសង្គម Facebook ថាគ្រោះនៅក្នុងលៀបហើយអាចនឹងមានលៀបនៅក្នុងគ្រោះដូច្នេះហ៊ុនសែនអាចនឹងប្រថុយប្រឋានលេងជាមួយនឹងគ្រោះថ្នាក់ហើយហ៊ុនសែនមានកូវីដមានហ៊ុនសែនមានមីតាធើហ៊ុនសែនមានកូវីដបើហ៊ុនសែនមានកូវីដកាយវិការយ៉ាងនេះដូចជាមិនឆោតល្ងង់ទេពីព្រោះបើយើងមើលទម្រង់រួមទូទៅរបស់ជនប្រជាហើយនឹងប្រទេសកុម្មុយនីសរឿងអ្នកណាស្លាប់គេអត់ខ្វល់ទេកុំឲ្យតបគេស្លាប់អ្នកណាស្លាប់គេអត់ខ្វល់ទេកុំឲ្យតំណាច់គេស្លាប់ដូច្នេះហ៊ុនសែនដូចជាមិនជាឆោតល្ងង់ទេក៏ប៉ុន្តែហ៊ុនសែនអាចនឹងទាញយកឱកាសនេះមកស្ដារមុខស្ដារមឹកខ្លួនឯងដែលពិភពលោកគេកំពុងតែដាក់បន្ទុកអាក្រក់នឹងតើការរៀបចំការងារយកមុខយកមឹកកិត្តិយសខ្លួនឯងយ៉ាងនេះអាចចាត់ទុកថាជាមេត្តាធម៌អាចចាត់ទុកថាជាកាយវិការល្អទេចំណុចទី1ហើយបើសិនជាបញ្ហានេះបង្កហានិភ័យឬបង្កគ្រោះថ្នាក់កណ្ដាលធំតើវាប្រយុទ្ធខ្មែរគូគិតយ៉ាងម៉េចគូថែរក្សាសុខភាពខ្លួនឯងយ៉ាងម៉េចដើម្បីការពារពលរដ្ឋភាពទឹកដីនោះបើខ្លួនឯងខ្លាចទៅជាជនពិការខ្លាចទៅជាមនុស្សមានជំងឺបាត់បង់សមាជិកគ្រួសារហើយវាបាត់ដីហើយវាបាត់ប្រទេសហើយពួកបរទេសគេចង់បានសូមអញ្ជើញលោកមាញ់សារ៉ាត់យើងមានពេលវេលា5នាទីសូមអញ្ជើញកណ្ដាលគុនបើយើងមិនថាគាត់ឆោតល្ងង់ទេក៏យើងមិនដឹងថាម៉េចទៀតទេបើសិនជាលោកហ៊ុនសែនចង់យកឱកាសនេះដែលយកកូវីដនឹងមកធ្វើជាឱកាសសម្រាប់ស្ដារមុខមាត់របស់គាត់ដែលយើងដឹងហើយថាលោកហ៊ុនសែនក្នុងពិភពលោកត្រូវគេកោតទោសថាជាជនដែលល្មមអំណាចជនដែលមានយើងថាស្អីមានភាពអមនុស្សធម៌រហូតដល់ការសម្លាប់រង្គាលឬក៏ការសម្លាប់ជាតិសាសន៍ឯងឯជាដើមនឹងរហូតដល់បច្ចុប្បន្ននេះគេកោតទោសអំពីការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរការរំលោភនិងរំលែងលទ្ធិប្រជាធិបតេយ្យឯជាដើមនឹងលោកហ៊ុនសែនគឺល្បីរន្ទឺអំពីការធ្វើទុកបុកម្នេញដល់ជីវិតមនុស្សនិងសេចក្តីសុខរបស់មនុស្សដែលយើងទាំងអស់គ្នាបានដឹងក៏ប៉ុន្តែលោកហ៊ុនសែនព្យាយាមធ្វើរូបភាពនេះដើម្បីបិទបាំងក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយពេលដែលលោកហ៊ុនសែនធ្វើសកម្មភាពបែបនេះលោកហ៊ុនសែនគាត់បានគិតអំពីថាគាត់នឹងស្នើកេរឈ្មោះឬក៏ស្នាដៃរបស់គាត់ក្នុងការទទួលយកមនុស្សជាង 2,000 នាក់ចូលមកក្នុងកម្ពុជាដែលប្រទេសដទៃទៀតគេលោកហ៊ុនសែនគិតថាគេរើសអើងក៏ប៉ុន្តែមិនមែនជាការរើសអើងទេប្រសិនបើលោកហ៊ុនសែនមានវិធានការក្នុងការជួយមនុស្សនេះមែនហើយនឹងមិននាំហានិភ័យមកដល់កម្ពុជាលោកហ៊ុនសែនគួរណាស់តែប្រកាសជាសកលថាយើងនឹងអនុញ្ញាតឲ្យនាវានេះចុះចតក៏ប៉ុន្តែយើងសូមអ្នកជំនាញនិងអ្នកបច្ចេកទេសឬក៏មធ្យោបាយនានាដែលប្រទេសជិតខាងមានសម្រាប់ជួយរៀបចំយ៉ាងហោចណាស់ពេ
2ឬក៏3ថ្ងៃមុនពេលនាវាមកដល់ដែលយើងសុំបំពាក់ទាំងអ្នកជំនាញឬក៏មធ្យោបាយសម្ភារៈអីគ្រប់យ៉ាងដើម្បីទទួលហើយនឹងរៀបចំកន្លែងស្នាក់នៅឲ្យពួកអ្នកដែលយើងសង្ស័យថាកំពុងតែធ្វើការរួមដំណើរជាមួយនឹងអ្នកដែលមានទុក្ខមេរោគនៅលើកប៉ាល់អីជាដើមហ្នឹងក៏ប៉ុន្តែបើសិនជាលោកហ៊ុនសែនធ្វើរបៀបនោះយើងគិតថាលោកហ៊ុនសែនបានទាំងឱកាសបានទាំងកេរ្តិ៍ឈ្មោះហើយក៏មិនបានមិននាំអាហានិភ័យនឹងមកឲ្យកម្ពុជាតែផ្ទុយទៅវិញលោកហ៊ុនសែនធ្វើទាំងងងើធ្វើទាំងអត់ដឹងអីទាំងអស់អញ្ចឹងលើកដូចឧទាហរណ៍ប្រសិនបើការចាប់ដៃចាប់ជើងជាមួយនឹងលោកយាយចាស់ម្នាក់ដែលថានៅប្រទេសម៉ាឡេស៊ីគេរកឃើញថាគេគាត់ຕົកមេរោគមែនហ្នឹងសំណាងមិនល្អបើលោកហ៊ុនសែនឆ្លងជំងឺហ្នឹងតើអ្នកណាអ្នកទទួលផលប្រយោជន៍អាហ្នឹងទី1លោកហ៊ុនសែននៅរឿងលោកហ៊ុនសែនជីវិតរបស់លោកវាអត់បញ្ហាអីទេចុះយើងគិតអំពីប្រជាពលរដ្ឋឬក៏មនុស្សដទៃទៀតដែលអាចនឹងរស់នៅឬក៏ឆ្លងកាត់ក្នុងតំបន់ជាមួយគ្នាជាមួយនឹងមនុស្សរាប់ពាន់អ្នកដែលចាក់ចែងពីនាវានឹងមកនៅក្នុងក្រុងកំពង់សោមហើយអ្នកកំពង់សោមធ្វើដំណើរមកភ្នំពេញហើយអ្នកភ្នំពេញធ្វើដំណើរទៅតាមកែបនានាអញ្ចឹងថាតើអ្វីវានឹងកើតឡើងប្រសិនបើវាមានអបតិហេតុកើតឡើងមែនរឿងទាំងអស់នេះហើយដែលយើងត្រូវគិតយើងមិនមែនបដិសេធនៅកាយវិការដែលទទួលអ្នកដែលកំពុងជាប់នៅលើនាវានឹងទេក៏ប៉ុន្តែគួរណាស់តែមានវិធានការប្រសើរជាងនេះអាហ្នឹងហើយដែលខ្ញុំកណ្ដាលនិយាយថាលោកហ៊ុនសែនធ្វើទៅទាំងមិនដឹងអីអ្វីទាំងអស់ធ្វើទៅទាំងមិនដឹងថាអ្វីដែលជាកាយវិការមនុស្សធម៌អ្វីដែលជាការគ្រោះថ្នាក់មកដល់ប្រទេសជាតិដែលមានប្រជាពលរដ្ឋយើងរាប់លានអ្នកដែលនៅប្រឈមនឹងការសម្រេចចិត្តរបស់លោកហ៊ុនសែននេះកណ្ដាលនិគុណនិគុណអត់លើសម្លេងនិគុណកណ្ដាលជាការងារផ្សេងអូខេអរគុណលោកមនសរ័តមិញអាត្មាជឿជជែកជាមួយនឹងក្រុមអ្នកត្រូវលើងមងវិនបន្ទប់ទី2នេះញាតិញោមអាត្មាឃើញការលើកឡើងរបស់លោកមនសរ័តចំណុចនេះសូមទាញចំណាប់អារម្មណ៍បន្តិចបើសិនជាហ៊ុនសែនឆ្លាតជាងនេះបន្តិចចេះឆក់ឱកាសក្នុងពេលដែលប្រទេសដទៃគីអត់ហ៊ានទទួលនាវាទេសចរអត់ហ៊ានទទួលអ្នកទេសចរទាំងអស់នោះបើគិតផ្ដល់សញ្ញាតើបន្តិចទៅដល់អង្គការសុខភាពពិភពលោកនិងប្រទេសដទៃទៀតនោះជាពិសេសសហរដ្ឋអាមេរិកទៀតនោះសុំអ្នកជំនាញគេសុំឧបករណ៍ពេទ្យទំនើបរបស់គេគេអត់កំណាញ់ឯអាចអោយនៅក្នុងគណៈពេលដែលកំពុងមានអាសន្នហើយនៅពេលនោះជំនាញទាំងថវិកាជំនាញទាំងបច្ចេកទេសនៅវិដែលគ្មានមិនមានអាចឆ្លាតដែរឆ្លាតឧទាហរណ៍ដូចបញ្ចប់សង្គ្រាមហ៊ុនសែនសហការបង្កើតឲ្យមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសបានផលច្រើនណាស់នៅពេលនោះបានផលរហូតដល់លោកជាងវុនអីក៏បានឱកាសលួចឡានលួចអីពីអង្គការសហជីវជាតិដែរវាបានមកជាប់នឹងដូច្នេះបើសិនជាក្នុងពីនេះហ៊ុនសែនឆ្លាតលឺនេះមកកម្រិតទៀតបានទៀងអ្នកជំនាញទៅជួយបានទៀងឧបករណ៍ពេទ្យដែលក្មេកំពុងយ៉ាប់ស្រេចបានទៀងថវិកាទៀតក៏ប៉ុន្តែហ៊ុនសែនហាក់បីដូចជាថាវាគិតមិនទឿនទៅចុះអាត្មាមិនហ៊ានចោទថាវាល្ងងអីទេប៉ុន្តែអាចថាវាគិតមិនទឿនមិនបានគិតបន្តអ្នកដឹកជនថាលោកខុនសានគាត់អត់មានសមត្ថភាពគិតលើផ្នែកហ្នឹងទេលោកខុនសានចាស់តែម្យ៉ាងប៉ះដៃយើដៃប៉ះជើងយើជើងបើគាត់មានមេត្តាធម៌មិនមែនគ្រាន់តែស្រេចស្រង់អាយុជីវិតមនុស្សជាង2000អ្នកដែលនៅលើនេះវានឹងទេដឹកជនលោកខុនសានត្រូវគិតពិចារណាទាំងពីអាយុជីវិតរបស់ពលរដ្ឋខ្មែរយើងគិតថាប្រហែលថ្ងៃមុនថា3លានអ្នកដែលត្រូវទទួលផលប៉ះពាល់អំពី EBA ហើយយើងគិតទៅលើប្រព័ន្ធសេដ្ឋកិច្ចជាតិទាំងមូលលោកហ៊ុនសែនត្រូវគិតច្រើនជាងហ្នឹងហើយបើសិនជាលោកហ៊ុនសែនខ្វះសមត្ថភាពក្នុងការគិតដើម្បីរកផលចំណេញដល់ប្រទេសជាតិយើងមានអ្នកគិតច្រើនណាស់ដែលនៅចង់ជួយគិតចង់ជួយគិតលោកហ៊ុនសែនយើងចង់រួមដៃគ្នាដើម្បីស្ដារអនុលទ្ធភាពឬក៏ធ្វើការអភិវឌ្ឍប្រទេសនេះដែលមានគណៈបក្សសង្គ្រោះជាតិដែលជាដៃគូប្រកួតប្រជែងគ្នាផ្នែកគំនិតយើងមិនមែនដៃគូពិគួតប្រជែងឆ្លាតរស់ទេ
យើងមានការប្រកួតប្រជែងផ្នែកកំណត់ក្នុងការធ្វើយ៉ាងណាឲ្យប្រទេសកម្ពុជាយើងមានការអភិវឌ្ឍហើយនឹងមានវិធីក្នុងការដោះស្រាយបញ្ហាដោយសន្តិវិធីនិងមានប្រសិទ្ធភាពក៏ប៉ុន្តែលោកហ៊ុនសែនខ្លាចបាត់បង់អំណាចនឹងហើយបានគេធ្វើគ្រប់យ៉ាងដើម្បីបំផ្លាញអ្នកដែលមានកំណត់ខ្លាំងជាងគាត់ដើម្បីបម្រើផលប្រយោជន៍ជាតិសរុបសេចក្តីទៅគឺលោកហ៊ុនសែនមិនចង់ឲ្យជាតិខ្មាស់យើងមានការរីកចម្រើនទេលោកហ៊ុនសែនចង់ឲ្យប្រទេសយើងនឹងខ្លាយទៅជាប្រទេសនៅក្នុងស្ថានភាពក្រីក្រដដែលដើម្បីបម្រើតែផលប្រយោជន៍នយោបាយសេដ្ឋកិច្ចរបស់ប្រទេសគេតែប៉ុណ្ណឹងដោយរងថ្ងៃនេះនៅពេលដែលយើងជួបបញ្ហាកូវីដ-19ផងនៅពេលដែលយើងជួបបញ្ហា EBA ផងលទ្ធផលហើយនឹងផលចំណេញបច្ចុប្បន្ននៅបានទៅប្រទេសយួនអានឹងគឺជាការដែលរៀបចំផែនការរបស់លោកហ៊ុនសែនជាមួយនឹងយួនដើម្បីតែបម្រើផលប្រយោជន៍សេដ្ឋកិច្ចនឹងប្រទេសរបស់គេទេដូច្នេះហើយបានជាយើងចង់លើកទឹកចិត្តឲ្យលោកហ៊ុនសែនចាប់ផ្ដើមគិតឡើងវិញថាបើសិនជាលោកហ៊ុនសែនពិតជាមានយើងហៅថាសន្តានចិត្តឬក៏គុណធម៌ឬក៏មនុស្សធម៌មែនលោកហ៊ុនសែនប្រកាសអំពីពលរដ្ឋខ្មែរនេះរាប់លានអ្នកជាង16លានណាដែលរងចាំការអភិវឌ្ឍរងចាំការរីកចម្រើនរងចាំទទួលនៅអ្វីដែលផលប្រយោជន៍ពីនយោបាយរបស់ការដឹកនាំកម្ពុជានឹងមិនមែនគ្រាន់តែថាយកប្រជាពលរដ្ឋខ្មែររាប់លានអ្នកអរគុណលោកមេងសរ៉ាត់ដោយសារយើងអស់ពីលបាត់ទៅហើយនៅសល់ពីលសម្រាប់ម៉ោងទី2ក៏ប៉ុន្តែមានសំណួរចុងក្រោយថាតើពលរដ្ឋខ្មែរគូត្រៀមខ្លួនធ្វើអ្វីខ្លះប្រសិនបើជំងឺកូវីដ-19នេះវាកាន់តែរីករាលដាលធំត្រូវដាក់បន្ទុកទៅលើអ្នកណាដែលបង្កបញ្ហានេះឲ្យជាតិសូមជឿយ៉ាងខ្លីតា2នាទីលោកមេងសរ៉ាត់កណារិគុនយើងមិនចង់បន្ទោសទៅថែមទៀតទេពីព្រោះយើងមើលឃើញទាំងអស់គ្នាថាហ៊ុនសែនគឺជាអ្នកធ្វើការសម្រេចចិត្តនៅគ្រប់អវ័យដែលកំពុងតែកើតឡើងនៅក្នុងកម្ពុជាទាំងសេដ្ឋកិច្ចទាំង EBA ទាំងកូវីដ-19នេះក៏លោកហ៊ុនសែនជាអ្នកទទួលខុសត្រូវហើយយើងដឹងថាលោកហ៊ុនសែននេះហើយគឺជាយើងហៅថាអ្នកដែលត្រូវទទួលខុសត្រូវធំជាងគេបងអស់ហើយនឹងលើកទីអានដែលជាមនុស្សតែមួយគាត់ដែលត្រូវទទួលខុសត្រូវលើបញ្ហាទាំងអស់នេះដូច្នេះប្រជាពលរដ្ឋខ្មែរយើងត្រូវយល់ថាប្រសិនបើមានឱកាសក្នុងការប្រកួតប្រជែងដើម្បីផ្លាស់ប្ដូរអ្នកដឹកនាំយើងទាំងអស់គ្នាគួរតែចាប់ផ្ដើមធ្វើការសម្រេចចិត្តហើយធីបលោកហ៊ុនសែនចោលម្ដងទៅទុកឲ្យអ្នកថ្មីគេគិតអំពីការដោះស្រាយបញ្ហាជាតិដែលគេមានវិធីនិងរូបភាពនៃការដោះស្រាយមានប្រសិទ្ធភាពជាងអ្វីដែលលោកហ៊ុនសែនជាង40ឆ្នាំហើយលោកហ៊ុនសែនធ្វើឲ្យអត់កើតអញ្ចឹងណាបងប្អូនគណៈអរគុណលោកមេស្រាត់ចំពោះការផ្ដល់ពីវេលាដល់វេទិកាទូរទស្សន៍ព្រះទិត្យនៅពេលនេះសូមចម្រើនពរលាជូនពលលោកមានសុខភាពល្អនិងសំណាងល្អគណៈនេះបងខ្ញុំគំនិតគុនញាតិញោមប្រិមិត្តទូរទស្សន៍ជនប្រកាសណាប់គុណម្ចាស់ម៉ោងទី2បន្ទាប់នេះគឺម៉ោង10ដល់11នៅអេប្រីរាជាណាចក្រកម្ពុជាយើងនឹងមានការធ្វើការផ្សាយបន្តផ្ទាល់បន្ថែមម៉ោង1ម៉ោងទៀត